ប្រកបប៉ុន្តោះចប់ពីលោកម្ចាស់ខាប់លេខប្រពៃណីនៅសុខនៅស្រីចម្រើនលោកបានថាផ្លែងចោះចែងវិចារសែនពីរੂះដល់ដល់ម្ដងសន្តិកម្មសក្តិប្រាថ្នាលេខបាត់សិទ្ធិតលងប្រសតលុកដល់បញ្ជូនក៏ប្រសិទ្ធិទាំងពីរមកកាន់ឆាប់បំផុតបានជួនវាដាក់ឯកតាមដល់បញ្ជាកិច្ចតបគុណដល់អាចារ្យរួចចប់ប្រកណ្ណានៅប្រសងក៏ប្រសិទ្ធិទាំងពីរក៏សម្រុបអរិយ័តលើកម្រាប់ព្រំជ័យ ដល់ដល់ដំសន្តតាសក្តិប្រាថ្នាក៏បានវិកណ្ណាគេតកុំប្រសិទ្ធិទាំងពីរលោកមានចិត្តប្រតិសន្ធូមនោសញ្ចេតនាសែនល្អប្រពៃតែថ្លាំងលោកបានចាប់ផ្លឹកមកឃើញចាប់ងើកយកនគុណតម្លៃនិមិត្តតាបេតាក៏បានយកហាត់ថាទាំងទ្វីមកកាន់ឆាប់ជិញបាំងជូនមេត្តាបេតាហ្នឹងបន្តបន្តជប់ពីនេះក៏សូមលោកនិតសុខនិស្ស័យចម្រើនដល់លេខបាក់មកលោកដងណាលោកណាចឹងសូមការគ្រប់បញ្ជូនជាសូមអរព្រគុណ ប៉ុន្តោះចប់អំពីបាក់លុបដងតាពីរស់ដល់ដងម្ដងសង្កតាមសេចក្តីប្រាថ្នាសាធុសាធុប្រពៃណាលោកម្ចាស់ដែលជារបីបាក់ធំចំណងចាស់ពធិចាជិះលោកពូតាចិត្តជុំមកទឹកដីជាជំភុំយើងភូមិកំពាំងឈូកជិះមកគុលទឹកមុននេះលោកមានប្រសាសន៍ថាមុននឹងចម្បានប្រកាន់ស្លាជូនមហាចម្បាក់នោះតរោមហាចម្បាក់រកភ្លេងដូចតន្ត្រីពីតង់ប្រគំតូបជិះទៅគុំចិត្ត បានជាលោកអនុកកាត់ប្រកាន់ស្លាជូនមហាចបាក៏ចឹងចបាសបាតបែភៈភ្ញាក់ស្មារតីបង្គំកិត្តិកម្មអ្នកអាស្រ័យបង្គំរងនិស្សិតអាស្រ័យចម្រើននៅលោកណាលោកផ្លាថ្លែងចោះចែងវិចារលោកលេខបកណាក៏បានដែរឲ្យតែពីរោះរំដំមិនចិត្តលោកបីបាឲ្យទុនចិត្តដើម្បីអនុកលោកកាត់ប្រកាន់ស្លាជូនមហាចបាចឹងសូមទីលោកវិចារទីសុខអរព្រគុណ អរគុណខ្ញុំមក
ពេលនេះព្រមសពណាស់ស្រីចម្រើនលោកបានលេខបាត់សាពីរស់ដល់រមតាមសំតតាំងចិត្តឯកដាប់ចិត្តដៃបានទុំចិត្តដូចចកណាលោកអណិតអណិតដល់មហាចបាត់នោះតាលោកចម្រើនប្រាក់ខាន់ស្រាប្រមាណជីប្រមាណដំណឹងមហាចបាត់ចន្ទឹងសុខទិដ្ឋិវិញប្រសាទទិដ្ឋិសំអរព្រឹកគុណ ตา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 ต